បើទូទៅសង្គមជាទីគោរពបើស្វាគមន៍មកកាន់វគ្គទី4ដែលជាវគ្គចុងក្រោយផ្ដើមចាប់អារម្មណ៍វគ្គដំបូងយើងនៅតែបន្តចាប់អារម្មណ៍ទៅលើបញ្ហាទឹកជំនន់ដោយខ្ញុំបានជម្រាបជូនហើយគឺនៅក្នុងខេត្តត្បូងឃ្មុំនេះវិញគឺប្រជាពលរដ្ឋចំនួនប្រមាណជា600គ្រួសារត្រូវបានអាជ្ញាធរជំនះចេញទៅរកទីទួលសុវត្ថិភាពដែរហើយរហូតដល់ពេលនេះគឺមាន2ភូមិបាទគឺនៅក្នុងភូមិជីរ៉ូនិងឃុំតលេបិទបាទដោយប្រភពព័ត៌មានពីមន្ត្រីគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានដឹងថាអាជ្ញាធរខេត្តត្បូងឃ្មុំបានចាប់ផ្ដើមជម្លៀសពលរដ្ឋចំនួន600គ្រួសារនៅក្នុងឃុំតលេបិទនិងឃុំជីរ៉ូ1បាទពីភូមិឋានហើយទៅរកទីទួលសុវត្ថិភាពនៅរសៀលថ្ងៃទីអង្គារទី31ខែកក្កដានេះអ្នកនាំពាក្យក្រសួងសំទោសអ្នកនាំពាក្យគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយបាទលោកកែវីបានមានប្រសាសន៍នៅដូចជាម៉ោង2ជាងថាទឹកជំនន់ដោយសារតែទឹកភ្លៀងដែលហូរចេញពីទន្លេមេគង្គមិនត្រឹមតែបង្ខំឲ្យពលរដ្ឋប្រមាណជា600គ្រួសារនឹងត្រូវជំនះចេញពីលំនៅឋានប៉ុណ្ណោះទេគឺទឹកជំនន់ថែមទាំងធ្វើឲ្យសត្វពាហនៈប្រមាណជា200-300ក្បាលត្រូវជំនះនិងធ្វើឲ្យដំណាំពោតជាង400ហិកតានិងដំណាំកសិកម្មជាច្រើនហិកតាផ្សេងទៀតនៅក្នុងខេត្តនេះខូចខាតព្រមទាំងលេចផ្លូវជាច្រើនខ្សែទៀតគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានបញ្ជាក់ថារហូតមកដល់រសៀលថ្ងៃនេះទឹកជំនន់បានលេចស្រុកជាច្រើនរបស់ខេត្តស្ទឹងត្រែងជាខេត្តនៅតាមដងទន្លេមេគង្គផ្នែកខាងលើហើយនៅតាមតំបន់ទំនាបខ្លះនៃខេត្តក្រចេះគឺទឹកបានលេចបដាបដាអាជ្ញាធរឃើញថាអាជ្ញាធរនិងរាជរដ្ឋាភិបាលក៏បានអំពាវនាវឲ្យពលរដ្ឋនៅក្នុងខេត្តក្រចេះនិងតាមបណ្ដាស្រុកខ្លះទៀតត្រូវប្រុងប្រយ័ត្នគ្រោះទឹកជំនន់នេះពីព្រោះថាកម្ពស់ទឹកនៅក្នុងទន្លេមេគង្គបានឡើងកាន់តែខ្ពស់ហើយគណៈកម្មការជាតិបានពីនីវឲ្យពលរដ្ឋនៅខេត្តកំពង់ធំខេត្តកំពង់ចាមត្រូវប្រុងប្រយ័ត្នចំពោះគ្រោះទឹកជំនន់នេះដែរដោយព័ត៌មានដឹងថាទឹកជំនន់ដែលកំពុងលេចឃុំមួយចំនួនរបស់ខេត្តត្បូងឃ្មុំក៏ហូរសម្ដៅទៅរកតំបន់ខ្លះនៅក្នុងខេត្តព្រៃវែងហើយបាទអញ្ចឹងមិនថានៅក្នុងខេត្តស្ទឹងត្រែងកំពង់ចាមក៏ចេះទេសូម្បីតែខេត្តព្រៃវែងនេះក៏ចាប់ផ្ដើមសាយភីហូរមកខ្លះដែរអញ្ចឹងបងប្អូននៅព្រៃវែងអីខាងនោះប្រយ័ត្នប្រយែងបន្តិចណាជំនាព្រៃវែងស្វាយរៀងអាចហូរតាមដងទន្លេនោះទៅទន្លេវៃគោអីជាដើមហើយតំបន់ខ្លះទៀតរបស់ខេត្តព្រៃវែងក៏ទឹកបានទៅដល់សូមឲ្យពលរដ្ឋនៅក្នុងខេត្តព្រៃវែងជាប់ព្រំដែនគ្នាជាមួយនឹងខេត្តត្បូងឃ្មុំមេត្តាប្រុងប្រយ័ត្នចំពោះគ្រោះទឹកជំនន់ដែលកើតឡើងជាយថាហេតុនេះបាទអញ្ចឹងនេះគឺជាដែលហៅថាទឹកទន្លេនៅតាមដងទន្លេមួយចំនួនដែលកំពុងតែទទួលរងនៅសម្ពាធបាទគឺទឹកជំនន់រហូតដល់មានការប្រកាសឲ្យមានការប្រុងប្រយ័ត្ននោះចង់ដឹងពាក់ព័ន្ធទៅនឹងការលំអិតជំវិញទៅនឹងការជំលះពលរដ្ឋនៅក្នុងខេត្តត្បូងឃ្មុំដូចជាទឹកជំនន់យ៉ាងណានេះសូមលោកនាងស្ដាប់នៅការលើកឡើងរបស់អាយដាមកែវីដែលជាអ្នកនាំពាក្យគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយទាំងអស់គ្នាបាទឯកឧត្តមរហូតដល់ម៉ោងនេះទឹកដែលថាលិចខេត្តមួយចំនួននៅខាងមេគង្គលើហ្នឹងតើមានប៉ះពាល់អីដល់ខេត្តឬក៏អីធំដុំនេះទេឥឡូវទឹកតំបន់ដែលជំនាញអីផ្សេងហ្នឹងវាត្រូវតែលិចខ្លះហើយតែគ្រាន់ថាក្នុងហ្នឹងគឺអាជ្ញាធរមូលដ្ឋានអីគង់តែការពិនិត្យមើលវាអត់ទាន់មានបញ្ហាអីធំដុំទេក្នុងខេត្តស្ទឹងត្រែងវាឡើងលើកម្រិតប្រុងប្រយ័ត្នហើយនៅក្នុងខេត្តកញ្ចេះប្រហែលជាស្អែកនៅក្នុងស្អែកនេះវាឡើងដល់21ម៉ែត្រជាងហើយក្នុងរយៈពេលស្អែកអីប្រហែលជាអាចឡើងដល់កម្រិតប្រុងប្រយ័ត្នហើយនៅក្នុងហ្នឹងខេត្តបុកភូមិគឺមានប្រហែលពោតវា400ហិកតាជាងអាហ្នឹងវាទំការដល់ពេលទឹកវាឡើងមកលិចចឹងគឺថាมันអាចប្រមូលផលបានទេគឺចោលហ្មងហើយបន្លែមួយចំនួនអីវាក៏គង់តែខូចហើយឥឡូវនេះខេត្តបុកភូមិយើងចាប់ដើមចលាជាប្រាប់ប្រហែលជា600គ្រួសារមកទីទួលសុខភាពពីកន្លែងក្នុងឃុំជីរ៉ូ1ហើយនៅក្នុងឃុំតលេបាត់ហើយយើងមានការលិចផ្លូវលិចអីមួយចំនួនតែយើងអត់ទាន់បានបុកដបទិន្នន័យទេព្រោះថាទឹកជំចាប់ដើមណាធម្មតាទឹកចិត្តរបស់ជាប្រដ្ឋបើសិនជាទឹកឡើងប៉ុណ្ណឹងអីគឺមិនទាន់មានបញ្ហាទេដោយសារធម្មតាតាមជាប្រដ្ឋដែលរស់នៅតាមដងទន្លេហ្នឹងគាត់បាត់ឲ្យទឹកឡើងបើសិនជាទឹកមិនឡើងគាត់មិនសប្បាយចិត្តទេទឹកឡើងអញ្ចឹងវាអាចដីបាប់នាំទឹកហូរនាំដីបាប់មកជួយឲ្យដំណាំទៅឲ្យស្រែចម្ការរបស់គាត់មានជីជាតិអញ្ចឹងផលដំណាំរបស់គាត់នឹងបានផលល្អអញ្ចឹងណាខ្ញុំគិតថាកម្រិតកម្ពស់ទឹកប៉ុណ្ណឹងគឺអត់ទាន់អីទេយើងខ្លាចវាឡើងលើនឹងទៀតបណ្ដាខេត្តតាមដងទន្លេហ្នឹងគឺបានចិនសេចក្តីជូនដំណឹងឲ្យប្រជាពលរដ្ឋហើយនឹងអាជ្ញាធរស្រុកឃុំភូមិអីហ្នឹងឲ្យត្រៀមលក្ខណៈមានការប្រុងប្រយ័ត្នហើយបើសិនជាទឹកវាឡើងខ្លាំងគឺយើងអាចចលាជាពលរដ្ឋទៅណាចឹងនៅក្នុងឥឡូវនេះមានការចលាសត្វវាណាស់200ក្បាលទៅទីទួលសុខភាពព្រោះហ្នឹងវាត្រូវទៅមុនណាមនុស្សជាច្រើនគឺអត់ទាន់បានទៅទេនៅតាមបណ្ដាខេត្តអីហ្នឹងឯកឧត្តមបើតាមឯកឧត្តមទទួលរបាយការណ៍ពេលនេះទឹកបានលិចប្រហែលស្រុកហើយខេត្តប្រហែលដែរនៅស្ទឹងត្រែងគឺច្រើនវាទឹកវាចូលតាមបណ្ដាស្រុកប៉ុណ្ណឹងគឺវាចូលច្រើនហើយយើងណានៅសេសានទឹកវាលិចស្រាប់ហើយវាសំស្រកហើយនេះវាអាចទឹកអាចចូលលើហើយនៅសេកុងទឹកវាស្រក
ដល់ក្រមកំណត់តុងប្រយ័ត្នហើយតែជាប្រវត្តិអត់ទាន់បានធ្វើទៅនៅឋានវិញទេថារឿងបាក់នុកនៅឡើយហ្នឹងណាហើយជាមួយថ្ងៃពីរថ្ងៃទៀតបើសិនជាទឹកស្រកទៅជាគាត់អាចវិលទៅវិញហើយទឹកទៅឡើងចូលក្នុងជើងត្រៃខ្លះហើយនៅខេត្តកែហើយជា4 5ស្រុកហ្នឹងទឹកវាដូចជាហើយតាមព័ត៌មានអីតែកាយគាត់បានលិចដាបដែរនៅខេត្តកំពង់ចាមទៅអីទេតែខេត្តភ្នំពេញវាប៉ះពាល់ច្រើនហើយទៅខាងខេត្តព្រៃវែងអីទឹកក៏បានចូលដាបដែរយើងគ្រាន់តែសូមឲ្យពិនិត្យជាឋានភាពទូទៅសិនណាតែនៅនេះយើងអាចនេះខាងស្អែកអីខ្ញុំអាចនឹងការប្រមូលបានខ្លះព្រោះពីច្រើននៅពេលដំបូងអញ្ចឹងអាជ្ញាធរមូលដ្ឋានរបស់យើងគឺថាពុំប្រឹងប្រែងក្នុងការត្រៀមលក្ខណៈរហូតមកជើងបាយវិញកម្លាំងអីដើម្បីធ្វើការលាបជាប្រវត្តិអសិនជាវាទឹកឡើងយើងបានត្រៀមលក្ខណៈអញ្ចឹងណាបាទ បើនេះគឺជាការបញ្ជាក់បន្ថែមរបស់បាទអាដាមកាវីបាទជំវិញទៅនឹងបញ្ហាចំនួនទឹកនេះដែលបណ្ដាខេត្តមួយចំនួនទាមទារឲ្យមានការប្រុងប្រយ័ត្នបន្ថែមទៀតហើយរហូតដល់ពេលនេះគឺខេត្តត្បូងឃ្មុំហាក់បីដូចជាមានឃុំ2បាទដែលមានការចម្លៀសពលរដ្ឋប្រមាណជា600គ្រួសារហើយដូចជាខេត្តកញ្ចេះថ្ងៃស្អែកខណ្ឌស្អែកនេះក៏មានទឹកបន្តទៀតដែរប៉ុន្តែយ៉ាងណាក្តីហាក់បីដូចជាមិនជាកំហុសប្រមាណទេហើយវាហូរមកបន្តិចម្ដងដូចជាលោកអ្នកបានស្ដាប់នៅការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងគ្រប់គ្រងគ្រោះមហន្តរាយរួចមកហើយផងដែរទស្សនិកជនអញ្ចឹងបើមានអ្វីថ្មីបន្ថែមទៀតដោយយើងនឹកស្មានមិនដល់ជាមួយនឹងទឹកថាវាឡើងមកយ៉ាងកំហុកឬមួយក៏យ៉ាងណាបន្តទៀតយើងតាមដាននៅព័ត៌មានពេលព្រឹកបន្ថែមទៀតមានការអាប់ដេតផ្សាយជូនទៅដល់សាធារណជនដែលជាប្រធានបទដែលយើងគួរឲ្យចាប់អារម្មណ៍បន្ថែមទៀតនៅព័ត៌មាននៅប្រទេសរបស់យើងនៅពេលបច្ចុប្បន្នជាមួយនឹងបញ្ហាគ្រោះទឹកជំនន់នេះផងដែរឥឡូវនេះកញ្ញាបូលីមានព័ត៌មានបន្ថែមទៀតបាទចាកូនច្រើនទស្សនិកជនឥឡូវនេះខ្ញុំចាប់អារម្មណ៍ព័ត៌មានសន្តិសុខសង្គមវិញម្ដងរឿងបរិសុទ្ធចំណាស់ម្នាក់ដែលជាអ្នករត់ម៉ូតូដូក៏ត្រូវបានចោលលួចម៉ូតូរបស់គាត់បរិសុទ្ធចំណាស់ម្នាក់ដែលមានជីវភាពកំពុងតែក្រខ្សត់ហើយអត់មានរបបអ្វីក្រៅពីទិញម៉ូតូនោះបងរំលោះមកធ្វើជាមធ្យោបាយសម្រាប់រត់លុបគឺគាត់បានបាក់ចំនួនផ្គត់ផ្គង់ជីវភាពគ្រួសារតែត្រូវបានចោលលួចកាច់កយកទៅបាត់តែម្ដងកាលពីវេលាម៉ោង 10:50 នាទីព្រឹកនៅថ្ងៃទី31 ខែកក្កដាដែលស្ថិតនៅបន្ទប់ជួលភូមិព្រៃទាសង្កាត់ចំចៅ3ខណ្ឌពោធិ៍សែនជ័យម៉ូតូដែលចោលលួចបាត់នេះគឺម៉ាក Honda C125 ស៊េរីឆ្នាំ 2015 ពណ៌ខ្មៅដែលពាក់ស្លាកលេខកំពង់ចាម 1G6410 ដែលជាម៉ូតូបងរំលោះហើយមានម្ចាស់ជាជនរងគ្រោះនេះមានឈ្មោះថាសំសៀនអាន់ភេទប្រុសអាយុ58ឆ្នាំមករបរជាអ្នករត់ម៉ូតូឌុបស្នាក់នៅកន្លែងកាត់ហេតុដែលមានស្រុកកំណើតនៅស្រុកសួងក្រុងសួងខេត្តត្បូងឃ្មុំហើយក្រោយកាត់ហេតុជនរងគ្រោះរត់ទៅប្តឹងនគរបាលប៉ុស្តិ៍ចាំចៅ3ដើម្បីឲ្យជួយស្រាវជ្រាវហើយស្របពេលនោះដែរសមត្ថកិច្ចប៉ុស្តិ៍ចាំចៅ3ក៏ប្រកាសឲ្យកម្លាំងដែលពាក់ព័ន្ធនៅក្នុងខណ្ឌជុំវិញនឹងគឺជួយឃ្លាំមើលម៉ូតូមួយគ្រឿងដែលចោលលួចកាច់កចេញពីភូមិព្រៃទាក៏ស្រាប់តែនៅក្នុងភូមិតាពាំងលវាសង្កាត់កាកាបមួយខណ្ឌពោធិ៍សែនជ័យក៏មានការភ្ញាក់ផ្អើលឆោឡោពីជនសង្ស័យដែលចូលលួចម៉ូតូមួយគ្រឿងទៀតដែរគឺម៉ាក Honda C125 ស៊េរីឆ្នាំ 2018 ពណ៌ខ្មៅដែលពាក់ស្លាកលេខភ្នំពេញ 1GV 6946ទៅបាត់ដោយសុវត្ថិភាពតែម្ដងចាអញ្ចឹងគឺក្នុងពេលហ្នឹងគឺមានពីរករណីដែលលួចម៉ូតូណាចាអញ្ចឹងចោលទោះបីជាស្ថានភាពយើងក្រីក្រឬក៏លំបាកឬក៏មានយ៉ាងណាក៏ដោយឲ្យតែវាត្រូវដែលវាលួចវាយកទៅហើយចាវាអត់មានទុកមុខទុកមាត់ឲ្យយើងទេឲ្យតែយើងធ្វេសប្រហែសចាអរគុណឥឡូវនេះយើងបន្តព័ត៌មានមួយរឿងទៀតចាតកតងជាមួយនឹងលួចដែរចាគឺលួចរបស់គេបានហើយយកទៅលក់ឲ្យចំម្ចាស់គេទៀតណែអញ្ចឹងណាចាសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យចំនួន2នាក់បន្ទាប់ពីពួកគេធ្វើសកម្មភាពលួចកាឆេចាដាក់បន្លែហើយយកទៅលក់នៅផ្សារដើមកប៉ះចំម្ចាស់ហើយក៏ត្រូវបានម្ចាស់ហ្នឹងចាប់បានយកមកបកគលឲ្យសមត្ថកិច្ចប៉ុស្តិ៍ស្ទឹងមានជ័យ1កាលពីវេលាម៉ោង 2 រំលងអាត្រៀតឈានចូលថ្ងៃទី31 ខែកក្កដានេះគឺនៅចំណុចខាងក្រោយផ្សារស្ទឹងមានជ័យថ្មីភូមិទ្រា3សង្កាត់ស្ទឹងមានជ័យ1ខណ្ឌមានជ័យរាជធានីភ្នំពេញហើយបច្ចុប្បន្នជនសង្ស័យទាំងពីរនាក់នេះក៏ត្រូវបានសមត្ថកិច្ចប៉ុស្តិ៍ស្ទឹងមានជ័យ1បានសាកសួរនិងកសាងសំណុំរឿងបញ្ជូនទៅអធិការនគរបាលខណ្ឌមានជ័យចាត់ការបន្តទៅតាមនីតិវិធីចាបាទអញ្ចឹងចោលបុកអំបែងណាបាទលួចតាំងពីកាឆេបាទលួចឯណាលួចទៅលក់ប៉ះចំម្ចាស់គេទៀតវិញនឹងសកម្មបាទអរគុណលើជូនមករឿងទៀតដោយសារតែនេះគឺជាចំណុចដែលល្អដែរព្រោះថានិស្សិតសាកលវិទ្យាល័យមួយគឺបានទទួលឱកាសចេញទៅសិក្សានៅឯប្រទេសម៉ាឡេស៊ីបាទគឺនិស្សិតនៅសាកលវិទ្យាល័យលីមកូវីងបាទដែលនិស្សិតទាំងនេះគឺទទួលបានឱកាសជាច្រើនបាទនៅក្នុងការសិក្សារៀនសូត្ររបស់ពួកគេខណៈដែលកំពុងតែសិក្សានៅទីនោះពួកគេនឹងបង្កើតនៅទំនាក់ទំនងជាមួយនិស្សិតមកពីប្រទេសផ្
ផ្សេងទៀតប្រមាណជា165ប្រទេសឯនោះដែលមានឱកាសជួបនឹងសហគ្រាសធុនតូចនិងមធ្យមថ្មីនឹងក្រុមហ៊ុនចម្រុះជាតិសាសន៍ជាច្រើនទៀតតាមរយៈការចូលរួមនៅក្នុងកម្មវិធីផ្លាស់ប្ដូរការសិក្សានេះនិស្សិតរបស់យើងក៏ត្រូវបានគេបង្ហាញពីនិន្នាការនៃការបង្កើតថ្មីបំផុតរបស់ក្រុមហ៊ុនធំហើយដូចជាមានវិធីសាស្ត្រជាក់ស្ដែងនៅក្នុងនោះគឺដោះស្រាយបញ្ហានិងស្ថានភាពផ្សេងតាមការស្រាវជ្រាវទៅតាមគម្រោងផងដែរដែលកម្មវិធីនេះគឺសង្កត់ធ្ងន់ទៅលើសារៈសំខាន់នៃការបង្កើតការចិញ្ចឹមបីបាច់និងការអភិវឌ្ឍវប្បធម៌ច្នៃប្រឌិតនៅក្នុងអាជីវកម្មឬអង្គការនីមួយៗបាទអញ្ចឹងនេះគឺជាមោទនភាពសម្រាប់យុវជនបាទដែលគាត់សិក្សានៅតាមមហាវិទ្យាល័យឥណ្ឌាដែលគាត់មានឱកាសនៅក្នុងការទៅសិក្សាឬមួយក៏ស្រូបយកនៅអ្វីដែលជាបរិបទល្អបាននៅឯបណ្ដាប្រទេសមួយចំនួនដើម្បីធ្វើយ៉ាងណាឲ្យមានគុណភាពឬមួយគុណប្រយោជន៍សម្រាប់ខ្លួនឯងកសាងប្រទេសជាតិទៅមុខទៀតទង់ជាតិរបស់កម្ពុជាគឺពិតជាមានន័យធំធេងបាទដែលតំណាងឲ្យជាតិសាសន៍របស់កម្ពុជារបស់យើងបាទអរគុណលោកអ្នកជាទីគោរពដោយពេលវេលានៅក្នុងកម្មវិធីបានមកដល់ទីបញ្ចប់អរគុណចំពោះលោកអ្នកដែលបានចំណាយពេលទស្សនាសូមអធិស្ឋានបើសិនជាមានអ្វីដែលខ្វះខាតឆ្គងនៅក្នុងកម្មវិធីថ្ងៃស្អែកយើងបន្តជួបគ្នាបន្តទៀតដែលមានព័ត៌មានសំខាន់ៗគណៈនេះខ្ញុំកញ្ញាមូលីក្រុមការងារទាំងអស់អរគុណសូមគោរពលា